មេសវឿនចានៅក្នុងកាន់ទី7ចាចឹងជាកិច្ចបន្តចាខ្ញុំបកណាសូមធ្វើការភ្ជាប់ទៅប្រគុណម្ចាស់គណៈចំណាក់បរោប្រឹងព្រែមគណៈបានការនិមន្តចូលរួមគណៈសូមនមស្ការថ្វាយបង្គំម្ចាស់សាធុបាទគណៈទទួលខាងព្រះអង្គច្បាស់ហើយគណៈសូមរតនីនិមន្តប្រគេនទៅព្រះអង្គតែម្ដងសូមរតនីនិមន្តតាមការគួរគណៈសាធុបាទនឹងឯខាងដើមនេះសូមក្រាបថ្វាយបង្គំដល់ព្រះរតនត្រ័យដោយសេចក្តីគោរពលើចិត្តជ្រះថ្លាហើយពោដល់លោកគ្រូទាំងឡាយដែលមានវត្តមានក្នុងបន្ទប់ផ្សាយពធតាមប្រព័ន្ធ Skype ហើយពោដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ចឹងក្នុងថ្ងៃនេះយើងបានសិក្សានៅក្នុងវេសន្តរជាដកហើយក៏បានការចូលរួមពីលោកគ្រូទាំងឡាយបានវិភាគហើយនឹងឆ្លើយសំណួរខ្លះហ្នឹងហើយអាត្មាក៏មិនជាចូលរួមឆ្លើយសំណួរអីបន្ថែមទៅទៀតទេហ្នឹងហើយតែគ្រាន់តែចង់ចូលរួមពីខ្លឹមសារពធខ្លះដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងហើយស្ដាប់គ្រាន់បានជាអាហារសម្រាប់ឧបត្ថម្ភទំនុកបំរុងដល់ចិត្តហ្នឹងហើយដោយសារតែចិត្តហ្នឹងវាពិបាកក្នុងការទូមានហ្នឹងហើយចិត្តពិបាកអញ្ចឹងណាគឺថាចិត្តតាំងគុតតាំងសុខាវហੰព្យាយាមដេញខ្មាំងពីចិត្តសន្តានគ្រប់គ្រងស្ងួនចិត្តដោយកម្មកល្យានទើបនាំមកបានសុខសាន្តក្នុងលោកនឹងគឺអញ្ចឹងណាឬក៏ថាថ្ងៃបណ្ដើកូនបញ្ឆោតនេត្រាមាយាកាមាបញ្ឆោតប្រុសស្រីលៀបយសសរសើរលោកធัว8បញ្ឆោតលោកីឲ្យខ្វល់ចិន្តាឬថាលឿយកាយលក់ស្និទ្ធលឿយចិត្តគំនិតពិតជាកង្វល់ដំណេកមិនបានព្រោះមិនតម្កល់ព្រះធัวនិមលជាខ្នើយសួស្ដីចឹងទៅហើយពាក់ព័ន្ធជាមួយនឹងខ្លឹមសារដែលថាលឿយកាយលក់ស្និទ្ធលឿយចិត្តគំនិតពិតជាកង្វល់ហ្នឹងគឺវាពិតប្រកបមែនហើយតែបានបន្ថែមឃ្លាបន្តទៅទៀតទៅថាលំបាកកាយាព្រោះការងារល្អជាងនាំគ្នាដើរសូមទានធ្វើតែសុចរិតទោះអត់ឃ្លានល្អជាងវិញ្ញាណចុកច្រវាក់ហ្នឹងហើយតែពាក្យដែលយើងក៏ទៅមកគិតពិចារណាទាំងអស់គ្នាណាហើយលើកនឹងគឺមិនមែនចង់ឲ្យយើងទៅពីរោះនៅពាក្យពេចន៍នឹងទេគឺត្រូវពីរោះហើយនឹងបូកផ្សំជាមួយនឹងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងដោយសារចិត្តពីព្រោះយើងសិក្សាទៅយើងដឹងថាធម្មជាតិរបស់ចិត្តមានការត្រាច់ទៅកាន់ទីឆ្ងាយបានហ្នឹងឯងត្រាច់ទៅកាន់ទីឆ្ងាយបានគឺជាធម្មជាតិរបស់ចិត្ត
បានឆ្ងាយណាស់គណៈពេលនឹងយើងកំពុងតែអង្គុយស្ដាប់ធัวស្ដាប់ចឹងទៅអាធម្មជាតិនៃចិត្តហ្នឹងវាអត់នៅនឹងទេពេលខ្លះនោះគិតដល់កន្លែងនេះគិតដល់កន្លែងនោះនឹងហើយចេះតែត្រាច់ទៅចិត្តហ្នឹងគេថាចិត្តនឹងវាអត់មានជើងទេប៉ុន្តែជាការត្រាច់ទៅលឿនរហ័សជាទីបំផុតលឿនណាចិត្តហ្នឹងអញ្ចឹងការដែលត្រាច់ទៅរបស់ចិត្តនឹងផងដែរក៏ជាទីនាំមកនៅរឿងស្មោកគ្រោកផ្សេងទាំងឡាយក៏ប្រកបផងដែរហ្នឹងហើយពីព្រោះយើងដឹងថាធម្មជាតិរបស់ចិត្តមានការកើតរលត់នេះញាតិញោមដែលយើងសិក្សានៅព្រះអភិធម្មអញ្ចឹងទៅយើងប្រកាសវិជាអញ្ចឹងធម្មជាតិរបស់ចិត្តកើតរលត់នេះពេលណាដែលយើងអ្នករៀនអភិធម្មយើងអ្នករៀនបរមត្តធម៌អញ្ចឹងទៅយើងស្ដាប់ពាក្យហ្នឹងគឺពីរោះមែនតើស្ដាប់ទៅគឺឃើញពាក្យហ្នឹងពីរោះហ្មងធម្មជាតិរបស់ចិត្តមានការកើតរលត់ហ្នឹងគឺពីរោះហ្មងពីរោះត្រង់ផ្ចេញជាអ្នកពាក្យថាធម្មជាតិនេះពីរោះផ្ចេញជាអ្នកហ្នឹងឯងធម្មជាតិដែលមានការកើតរលត់ដែលលឿនជាទីបំផុតអ្វីទៅដែលជាធម្មជាតិហ្នឹងគឺបរិសេធហ្នឹងឯងរបស់បុគ្គលនេះបុគ្គលនឹងបាត់អីហ្នឹងពីព្រោះយើងលើកពាក្យថាធម្មជាតិហ្នឹងគឺបរិសេធតែម្ដងចំបង្ហាញថាពេលណាដែលវាកើតគឺកើតអស់ទេរវេលាក៏វារលត់ទៅហើយយើងមើលធម្មជាតិព្រៃព្រឹក្សានតាវរមានភ្នំបឹងបួស្ទឹងអចិរវដីសារភូយវហៃទលេកងគីអីស្ទឹងផ្សេងធំហ្នឹងឃើញពាក់ព័ន្ធជាមួយនឹងទឹកដែលវាហូរហ្នឹងហើយអញ្ចឹងបាននៅក្នុងគម្ពីរពញ្យល់ស្ទឹងយបហៃសារភូអចិរវដីទន្លេកងគីអីចឹងទៅគឺថាចាប់ផ្ដើមហូរទៅកាន់មហាសមុទ្រទឹកហ្នឹងគឺហូរអញ្ចឹងហើយពាក់ព័ន្ធជាមួយនឹងចិត្តដូចគ្នាដែរមានការកើតដែលជាចំណែកខាងដើមហើយក៏រលត់ទៅឃើញទេវាអត់ស្ថិតនៅក្រោមការគ្រប់គ្រងពីបុគ្គលរូបណាអត់មានទេបើសិនណាចិត្តនឹងវាស្ថិតក្រោមអំណាចរបស់មនុស្សសត្វទូទៅសំលេះគឺមនុស្សអត់មានសេចក្តីទុក្ខទេអត់មានសេចក្តីទុក្ខអត់មានការយំស្រែកតវ៉ានេះទាមទារនេះទាមទារនោះដោយការទាមទារហ្នឹងគឺមិនបានទេទាមទារមិនបានផងប៉ុន្តែសួរថាហេតុអីបានចេះតែទាមទារថានឹងមកពីអត់យល់អំពីធម្មជាតិអត់យល់អំពីលក្ខណៈរបស់ធម្មជាតិបានចេះតែទាមទារចេះតែចង់បាននឹងចឹងហើយពេលយើងគិតទៅថាការទាមទារការចង់បានទាំងអស់ហ្នឹងវាបានដោយបំណងបងប្រាថ្នាទេទាមទារឡើងពីតូចមករហូតមកដល់វ័យប៉ុណ្ណឹងរហូតដល់ចិត្តស្លាប់ទៅវិញទាមទាររហូតទោះថាតើអ្វីដែលយើងទាមទារទាំងអស់នឹងបានដោយបំណងបងប្រាថ្នាទេអត់បាននឹងអាកន្លែងហ្នឹងបញ្ជាក់ថាជាធម្មជាតិដែលពាក្យថាចិត្តនឹងឲ្យឈ្មោះថាជាធម្មជាតិគឺអញ្ចឹងទៅដល់ពេលទាមទារមិនបានចាប់ដើមកើតទុក្ខក្តៅក្រហាយអន្ទះអន្តែងរស់នៅនឹងមិនបានសេចក្តីសុខទេតែពោលថាអូជីវិតនឹងគឺទុក្ខអូយទុក្ខជីវិតនឹងលំបាករហូតដល់អ្នកខ្លះឃើញថាលំបាកអញ្ចឹងទៅក៏ចាប់ដើមទៅប្រៀបធៀបជាមួយជីវិតប្រសង់បានបួសជាប្រសង់អីចឹងទៅមិនទៅមានកង្វល់ប្រមាណទេមែនតែនទៅគិតថាបួសជាប្រសង់
cứ tha ca na để bu chi bờ sông nó cứ tha mình miên tịch đầy tục ai tay vậy thằng con cha nơi mà ông ai chẳng miên khăn tờ môi thế lại giờ chẳng miên khăn tờ môi thế bây giờ nhom cả na nè khăn bay buồn nè đang khăn bay buồn hay kịch ta khăn luôn đây mình cột đấy từ kịch khăn kịp xem tiệt nữa người ta smoke smile nhá chỉ việc lồm chặt rồi bạch kịch ấy kịch đâu bạn ban bản na chăn bản đó đấy dân kịch sập hiệp nó cứ dân chẳng thay men tên đó dân kịch chỉnh nuốt kê thì ở bên nó kịch chỉnh nuốt lô thì nó kịch chỉnh nuốt lô thì ta anh bên nó mình kịch chỉnh nuốt lô hay là cái này nó đây mình chia tha kịch chỉnh nuốt lô kịch trong tha bu lô cứ rồi miền khăn để muối nó kịch chỉnh nuốt lô bạn mà lồm ban kịch nó dân kịch chỉnh nuốt bạn đấy nên ngày đây chán cứ năm kia kịch chẳng bà sân na dân mình prom square pi lạ cái nạ đó bác thom mày chia tại bác chặt tê nè tôi bay thà dân miên khăn tờ muối cả đôi còn mình ai xoay rồi thì đây các bạn bên nè đây vô làm pi bác rồi bác thom mày chia đây chứ một tay chỉ thom mày chia đây chỉ ca nâng á tôi bay khăn mà rồi cả đôi còn nơi ta xoay rồi thì đây các bạn như chẳng dân mơ presama sam phút và ông ban ruồi phật trên trạm pi xịt đầy tục chẳng ca đầy ruồi phật trên trạm pi xịt đầy tục đôi và ông vô đằng ba ông pi đầm nơ này thò mệt chiết nè vô ba đằng ba ông pi đầm nơ này thò mệt chiết nâng à ban và ông vô thua từng ọt nâng ấy một sầm đầy prap chừng all prap xu tha bọn sầm đầy prap chừng all prap sầm đầy chừng po ấy tha sầm đầy chừng po khăn nâng ấy ta sầm đầy chừng po khăn này ta luôn bọn miếng khăn pram này taรูป เวทนา สัญญา สังขาร វិញ្ញាណ មាន ទេ មាន ប៉ុន្តែ ចិត្ត របស់ ព្រះអង្គ អត់ មាន ជាប់ នៅ ក្នុង ខណ្ឌ នឹង ទេ អត់ មាន ជាប់ នៅ ក្នុង ខណ្ឌ នឹង ទេ ចិត្ត របស់ ព្រះអង្គ នឹង គឺ ចឹង យ៉ាង ហ្នឹង ដល់ ពេល ចិត្ត របស់ ព្រះអង្គ អត់ ជាប់ នៅ ក្នុង ខណ្ឌ ទោះ បី មាន ខណ្ឌ ប្រមាណ ក៏ ដោយ 10000 មកោត 1លាន ខណ្ឌ ក៏ ដោយ ក៏ មិន ជា បញ្ហា អត់ មាន អី ជា បញ្ហា ទេ ចឹង មិន ន័យ ថា បើ យើង គ្រាន់ តែ លើ ពាក្យ ថា នៅ ជា ប្រសង់ ស្រួល ខណ្ឌ តែ មួយ ខ្ញុំ នេះ ខណ្ឌ 4 10 នេះ កូន ចៅ អី ច្រើន ហ្នឹង ហើយ ចឹង ពេល យើង គិត ហ្នឹង យើង គិត ជំនួស លោក បាត់ ហើយ ហ្នឹង គិត ជំនួស បាត់ ហើយ ហ្នឹង យើង យក ខណ្ឌ លោក មក មួយ ទៀត បាត់ ហើយ ហ្នឹង អា គិត ថា កូន ចៅ luôn លើ យក ខណ្ឌ របស់ លោក មក មួយ ទៀត ថា ជីវិត របស់ ព្រះអង្គ ស្រួល អា ហ្នឹង គឺ យក រឿង លោក មក គិត តែ ហ្នឹង ហ្នឹង ចឹង ហើយ សូម បញ្ជាក់ ថា ខណ្ឌ 1 ក៏ ដោយ ខណ្ឌ 2 ក៏ ដោយ ខណ្ឌ ច្រើន ក៏ ដោយ បើ សិន យើង យល់ អំពី ច្បាប់ របស់ ធម្មជាតិ យល់ ដឹង ពី លក្ខណៈ ទាំង អស់ នឹង បាន ណា អត់ មាន អី ជា បញ្ហា ទេ អត់ មាន អី ជា បញ្ហា ទេ នឹង ចឹង ហើយ អាត្មា និយាយ ដល់ កន្លែង នេះ អាត្មា សូម និយាយ ឲ្យ ទៅ បន្តិច ទៀត ចុះ ពាក់ព័ន្ធ ជាមួយ នឹង យើង និយាយ ថា ប្រសង់ ស្រួល បុស្សជា ប្រសង់ ស្រួល ថា មាន ខណ្ឌ តែ មួយ អានេះ គឺ អាត្មា និយាយ តាម ពាក្យ ញាតិញោម ទេ ណា ពេល ខណ្ឌ ហ្នឹង មាន 5 អញ្ចឹង ហើយ មិនមែន 1 ទេ រូប វេទនា សញ្ញា សង្ខារ និង វិញ្ញាណ អញ្ចឹង ណា ប៉ុន្តែ ថា អាត្មា និយាយ លើ ពាក្យ ដែល ញាតិញោម ឧស្សាហ៍ និយាយ អញ្ចឹង ហ្នឹង បើ យើង គិត ថា ស្រួល អញ្ចឹង បើ យើង ចង់ បាន តែ ស្រួល អញ្ចឹង តើ ឯណា ទៅ ដែល ជា សេចក្តី សុខ ពិតប្រាកដ បើ ចង់ តែ ស្រួល អញ្ចឹង អាការណា ដែល ចង់ បាន ស្រួល ចង់ បាន សំណុក ចង់ បាន អី ហ្នឹង ណា នេះ ឯង គឺជា មន្ទិល របស់ អ្នក បួស យើង គិត ដល់ កន្លែង ហ្នឹង ទៀត កាលណា ដែល គិត ចង់ សុខ ចង់ ស្រួល ដោយ ឃើញ សភាព លក្ខណៈ ហ្នឹង ឯង គឺជា មន្ទិល របស់ អ្នក បួស មិនមែន មន្ទិល របស់ អ្នក បួស ទេ ជា មន្ទិល របស់ ពួក សាមណព្រាហ្មណ៍ ទាំង ឡាយ ដល់ ប៉ុណ្ណឹង ណា ដល់ ពេល យើង ទៅ ឲ្យ តម្លៃ ទៅ អញ្ចឹង អូ
ព្រះអង្គស្រួលណាស់ឆាន់បានឆាន់ហើយអញ្ចឹងទៅសម្រាប់ឬក៏សឹងអញ្ចឹងទៅយើងនិយាយអញ្ចឹងចាស់ហើយក៏កាន់សភៅកាន់អីរៀនអញ្ចឹងទៅស្រួលណាស់ខ្ញុំនិយាយពីគិតគិតកូនគិតចៅគិតលុយបងថ្លៃសាលាកូនផងគិតរឿងបាយទឹកនំនែកគិតរឿងលក់ដូរគិតរឿងផ្ទះរឿងសម្បែងនិយាយពីគិតមែនតើគិតណាស់នឹងឲ្យខ្ញុំគិតណាស់អញ្ចឹងទៅដល់ពេលមើលឃើញសភាពនៃការលំបាកហ្នឹងក៏ទៅប្រៀបធៀបជាមួយនឹងអញ្ចឹងមិនន័យថាយើងកំពុងតែឲ្យតម្លៃលើសភាពនៃសេចក្តីសុខដោយមិនមែនជាសុខព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឯណាព្រះអង្គពោលអំពីលក្ខណៈនៃសេចក្តីសុខគឺសុខដោយអំណាចនៃកាមឬអមិស្សៈទាំងអស់នឹងទេសេចក្តីសុខទាំងអស់នឹងឯងគឺជាអមិស្សៈឬក៏ជាមន្ទិលជានុយរបស់អ្នកបួសហ្នឹងហើយដូចជាមានសម្ដែងក្នុងបៃដកណាទេដូច30ជាងហ្នឹងអីធ្លាប់អានទៅចុះឃើញព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីលៀបសការៈឈ្មោះថាជាការសម្លាប់ហើយឈ្មោះថាជាទីតាំងរំខានដល់ពួកសាមណព្រាហ្មណ៍នេះព្រះអង្គសម្ដែងអញ្ចឹងហ្មងលៀបសការៈជាទីតាំងឬក៏ឈ្មោះថាជាការរំខានដល់ពួកសាមណព្រាហ្មណ៍ទាំងឡាយរហូតដល់ព្រះអង្គសម្ដែងប្រៀបធៀបថាប្រៀបបីដូចជាសេះអាសដរបន្ទាប់ពីប្រសូតកូនហើយស្លាប់ខ្លួនឯងឬក៏ប្រៀបបីដូចជាដើមចេកបន្ទាប់ពីដើមចេកបន្ទាប់ពីមានចេញផ្លែចេញអីមកអញ្ចឹងទៅឈ្មោះថាសម្លាប់ដើមខ្លួនឯងដូចជាឫស្សីដូចជាបបោះផ្កាបបោះអីចឹងទៅឈ្មោះថាជាការសម្លាប់ខ្លួនឯងនឹងព្រះអង្គសម្ដែងអញ្ចឹងហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រៀបធៀបច្រើនណាស់ញោមទៅមើលទៅបាទហ្នឹងហើយហើយក៏អានយូរហើយក៏ភ្លេចបៃដាក់បាទមិនដឹងដូច30ជាងហ្នឹងឯងបាទហ្នឹងហើយពាក់ព័ន្ធជាមួយនឹងខ្លឹមសារដែលសម្ដែងហ្នឹងគឺថាបើយើងគិតថាស្រួលបើចង់បានទៅស្រួលអញ្ចឹងណាអត់មានជាទីតាំងនាំមកនៅសេចក្តីសុខទេអត់មានទេបើគិតថាស្រួលអានឹងគឺជាស្អីថៃនមិទ្ធៈនោះថៃនមិទ្ធៈនឹងពេលណាដែលវាកើតក្នុងនឹងគេលក្ខណៈរបស់ថៃនមិទ្ធៈគឺមិនសមគួរឬក៏មិនសមគួរដល់ការងារគឺវាធ្វើឲ្យយើងរុញរាធ្វើឲ្យយើងមិនស្ទុះស្ទាធ្វើឲ្យយើងមិនឧស្សាហៈមិនជាយាមចឹងទៅអាហ្នឹងហើយគឺជាតួនៃថៃនមិទ្ធៈដែលវាកើតអញ្ចឹងថៃនមិទ្ធៈហ្នឹងគឺត្រូវកំចាត់ទៅដោយអំណាចអង្គនៃឈានហ្នឹងត្រូវកំចាត់ទៅដោយអំណាចអង្គនៃឈានវាប្រកបធ្វើឲ្យថៃនមិទ្ធៈនឹងមិនចម្រើនបានដល់ពេលយើងទៅឲ្យតម្លៃទៅរឿងថៃនមិទ្ធៈហ្នឹងបួសស្រួលនៅជាប្រសង់ស្រួលអត់លំបាកហើយយើងឃើញតែអញ្ចឹងតាឃើញតែតម្លៃនៃថៃនមិទ្ធៈហ្នឹងតាវាអត់ទៅសិក្សាឃើញលក្ខណៈពិតថាវាយ៉ាងម៉េចហ្នឹងសិក្សាឲ្យពិតអញ្ចឹងបានយើងឃើញហើយប្រសង់មានថាស្រួលណាបើសិនណាស្រួលហ្នឹងសំលេះហ្នឹងមានហ្នឹងហើយគឺមកបួសទាំងអស់តែគ្នាបាត់ទៅហើយបាទបើគិតថាស្រួលអញ្ចឹងបាទគឺអត់មានអ្វីដែលហ្នឹងហើយបាទសូមអធិស្ឋានផងបរិសាឡានពេទ្យដឹកទៅតែ24ម៉ោងបាទចឹងទៅ
ពាក់ព័ន្ធជាមួយនឹងរឿងបួសរឿងស្អីហ្នឹងគឺអត់ស្រួលទេគិតពិចារណាមើលថាបួសហ្នឹងកាលណាដែលបួសឈ្មោះថាសត្រូវរបស់អ្នកបួសគឺនិវរណធម៌ហ្នឹងក៏សម្បើមដែរសត្រូវរបស់អ្នកបួសគឺសេចក្តីសុខហ្នឹងឯងសេចក្តីសុខនោះសេចក្តីសុខដោយអំណាចនៃអមិស្សៈហ្នឹងឯងប៉ុន្តែអ្វីដែលសំខាន់បំផុតហ្នឹងគឺជាការគ្រប់គ្រងចិត្តនេះគ្រប់គ្រងចិត្តរបស់អ្នកបួសហ្នឹងគឺគ្រប់គ្រងចិត្តហើយការគ្រប់គ្រងចិត្តហ្នឹងកុំមើលតម្លៃទៅខាងក្រៅកុំវាតម្លៃទៅខាងក្រៅឃើញអិរិយាបថនៅខាងក្រៅឬក៏ឃើញសកម្មភាពនឹងដូចជាទំនេរមើលនឹងគឺផ្សេងបើថាប្រសង់បព្វជិតនឹងលោករវល់កិច្ចការងារនឹងគឺកិច្ចការងារដើម្បីលត់ដំបំផ្លាញនៅកិលេសបំផ្លាញនៅតណ្ហាដល់ពេលរវល់ដូចដែលយើងនិយាយមិញខណ្ឌ5ខណ្ឌ6ដែលខ្ញុំនិយាយមិញអានឹងគឺរវល់បំរើនៅតណ្ហាហ្នឹងហើយអញ្ចឹងសភាពពីរនឹងគឺមានលក្ខណៈខុសគ្នាអញ្ចឹងន័យថាមិនមែនទៅបួសឲ្យស្រួលទេគឺនិយាយមិញរវល់កិច្ចការងារនឹងរវល់សម្បើមហើយមានតែងាយណាហើយតែអញ្ចឹងនឹងគឺបើនិយាយអំពីថៃនមិទ្ធៈនិវរណធัวអីហ្នឹងចិត្តដាក់បួសទេអត់ចូលចិត្តពួកសាមណៈព្រាហ្មណ៍ទេពួកនិវរណធัวអត់ចូលចិត្តទេរណធัวចូលចិត្តអ្នកណាដែលគឺពួកនិវរណធัวចូលចិត្តហើយបោះអង្អែលទៀតចូលចិត្តបោះអង្អែលចូលចិត្តហើយលើកទឹកចិត្តហើយលើកទឹកចិត្តមែនន័យថានិវរណធัวលើកទឹកចិត្តសាមណៈព្រាហ្មណ៍ដោយសារពួកសាមណៈព្រាហ្មណ៍ពេលណាដែលទៅគឺនាំទាំងភ្លើងនាំទាំងអាវុធនាំទាំងអវ័យដែលជាទីតាំងទៅចាក់បំបែកនិវរណធัวហ្នឹងអញ្ចឹងបាននិវរណធัวអត់ចូលចិត្តអញ្ចឹងពេលណាដែលនិវរណធัวមិនចូលចិត្តប្រកាសជាឧស្សាហ៍បង្ហាញខ្លួនណាគឺបង្ហាញខ្លួនដល់អ្នកបួសបង្ហាញខ្លួនអ្នកដែលបដិបត្តិបើសិនណាអ្នកណាដែលមិនបដិបត្តិនៅជាកុហកបំរើរឿងតណ្ហាអីផ្សេងឧទាហរណ៍អញ្ចឹងចាស់រឿងខណ្ឌរឿងអីហ្នឹងនិវរណធัวអត់សូវខ្វល់ប្រហែលទេគ្រាន់តែដល់ពេលលើកទឹកចិត្តបន្តិចបានដល់ពេលលើកទឹកចិត្តបន្តិចបានអត់សូវបញ្ចេញមុខប្រហែលទេប៉ុន្តែបើបញ្ចេញមុខខ្លាំងគឺជាពួកជាមួយដាក់បួសឲ្យបញ្ចេញមុខខ្លាំងហ្មងពួកសាមណៈព្រាហ្មណ៍ហ្នឹងឯងដោយសារពេលណាដែលទៅបរិបត្តិនេះអានេះវាទៅដាស់តឿនរហូតវាទៅប្រាប់ថៃដែលមេធៈតែបានហើយលោកម្ចាស់ហើយគេទៅប្រាប់អញ្ចឹងបានហើយលោកម្ចាស់ឲ្យមើលកុហកមើលអ្នកដតីហ្នឹងគេមិនធ្វើឲ្យលោកម្ចាស់ឯណាគេមិនបានធ្វើអញ្ចឹងណាគេនៅផ្ទះនៅអីគេសប្បាយមានកូនមានចៅនោះគេសប្បាយបានហើយលោកម្ចាស់ប៉ុណ្ណឹងបានហើយគេនិវរណធัวគេប្រាប់អញ្ចឹងថៃដែលមេធៈគេប្រាប់អញ្ចឹងបន្ទាប់មកទៀតក៏មានវិជិកិច្ឆាមានអីមានជាពិសេសកាមឆន្ទៈនេះគេទៅលួងលោមគេទៅប្រាប់បានហើយលោកម្ចាស់បានហើយនឹងអាណិតដល់ខ្ញុំកណាផងមិនដឹងបានណាពេលណាលោកខំបដិបត្តិនោះខំចម្រើនខំបដិបត្តិអានេះគឺទៅប្រាប់បានហើយលោកម្ចាស់បានហើយនេះទៅប្រាប់រហូតប៉ុន្តែបើរឿងញាតិញោមពុទ្ធបរិស័ទមិនសូវប្រាប់ប្រហែលទេវាគ្រាន់តែបញ្ចេញតែបន្តិចហ្នឹងទៅបាត់ហើយអត់សូវពិបាកខំប្រឹងប្រហែលទេនឹងគឺបញ្ជាក់ឲ្យឃើញថាកាលណាដែលមកបួសហើយបដិបត្តិជាប្រសង់នេះលំបាកដូចយកដុំថ្មនឹងឯងរុញឡើងលើភ្នំអញ្ចឹងបើសិនណារវល់ដូចញាតិញោមពុទ្ធបរិស័ទដូចរុញដុំថ្មទម្លាក់ទៅលើភ្នំអញ្ចឹងឯងគឺមានសភាពខុសគ្នាអញ្ចឹងណាបងអញ្ចឹងអាត្មាសូមប៉ុណ្្នឹងចាស់បងសូមអរគុណបងគណៈសាធុគណៈសូមអរប្រគុណដល់ប្រគុណចាស់ចំណាប់អារោព្រឹងព្រីមគណៈដែលព្រះអង្គបាននិមន្តចូលរួមនៅក្នុងរាត្រីនេះព្រះអង្គបានចូលរួមច្រើននៅក្នុងរឿងខណ្ឌក៏ដូចជាការបួសដែលលោកតាលោកយាយទាំងមិនថាតលោកតាលោកយាយទេសូម្បីតែខ្ញុំបកណាមកាលពីមិនទាន់បានសិក្សារៀនសូត្រពធអីហ្នឹងក៏ឃើញថាប្រសង់គិតថាស្រួលប
ប៉ុន្តែដល់ពេលយើងចូលទៅឲ្យចិត្តពេលដែលយើងចង់ដឹងអីមួយយើងចូលទៅឲ្យចិត្តយើងនឹងដឹងថាសភាពពិតឬក៏សភាវៈពិតហ្នឹងគឺមានលក្ខណៈបែបណាចាអញ្ចឹងអរគុណនិងសូមអរគុណម្ដងទៀតដល់លោកគ្រូចាដែលបានអញ្ជើញចូលរួមនៅក្នុងរាត្រីនេះកណាសូមអរព្រគុណនិងសូមអរគុណដល់បកណាគុណម្ចាស់សប្បុរសជនដែលតែងតែចូលរួមចាគ្រប់គ្រងស្ដាប់នេតិបណ្ដុះគុណធម៌ជារៀងរាល់សប្ដាហ៍ចាថ្ងៃនេះគឺជាថ្ងៃចុងសប្ដាហ៍របស់នេតិបណ្ដុះគុណធម៌ចាហើយនេតិបណ្ដុះគុណធម៌ក៏នឹងវិលត្រឡប់មកជួបបកណាគុណម្ចាស់សប្បុរសជននៅសប្ដាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលហើយនឹងបន្តនៅរឿងជាបន្តទៀតដែលនិទានដោយលោកគ្រូមាសសវឿនចាសម្រាប់ពេលនេះនេតិបណ្ដុះគុណធម៌សូមនមស្ការថ្វាយបង្គំលាសូមជម្រាបលាសូមអរព្រគុណនិងសូមអរគុណ